ថ្ងៃនេះថ្ងៃទី11ខែ1ឆ្នាំ2026អឺអីវ៉ាន់នេះចូលមកជាមួយអាទិត្យហើយហើយលក់ទៅអស់3 4ដើមទៀតបាត់ហើយហើយទៅមកយកមកធ្វើវីដេអូបង្ហោះហើយនេះខ្ញុំយកតែមួយទេមកបង្ហាញគឺប្រភេទ Victor Orion Pro Max 6 24គុណ5 MIL HD FFP អឺប្រភេទនេះគឺ zoom ចេញ zoom ចូលគឺអត់ដល់គោលដៅទេហើយគឺគុណភាពគឺខ្ញុំហ៊ាននិយាយថាវាល្អវាអាចទទួលយកបានតម្លៃវាទំ240អឺគឺតម្លៃអឺភ្ញៀវខ្លះគាត់នៅសួរថាបងពីមុនមិនក៏លក់តែ220ហើយឥឡូវឬក៏លក់ដាច់ពេកឥឡូវឡើងតម្លៃឡើងអីចឹងមិនមែនទេគឺខ្ញុំបញ្ជាក់ថាវាឡើង20រៀលនោះដោយសារតែនេះជើងវានេះប្រភេទជើងនេះ ជើងនេះគឺវាហត់ចុះហត់ឡើងបានអញ្ចឹងតម្លៃវាឡើងមក20រៀលជើងនេះបើសិនជាទិញទិញក្រៅក៏30 40រៀលដែរអញ្ចឹងខ្ញុំយកដមកឲ្យហើយបដ ாய் ទៅព្រោះថាដាក់អាជើងវាអាមួយទៀតដែលអត់មានហត់ចុះហត់ឡើងហ្នឹងវាវាទើស វាអត់ទើសអីទេតែវាបិទគម្របមុខអត់អត់កើតអញ្ចឹងយើងដាក់ជើងនេះទៅគឺយើងអាចក៏បិទគម្របមុខគម្របក្រោយកើតអញ្ចឹងណាហើយជើងនេះមើលដកឲ្យមើល នេះវាអាចថតឡើងនេះយើងមូលឲ្យចេញមូលខ្ចៅកណ្ដាលនេះនេះសងខាងទៅយើងថតទៅយើងអាចដាក់ឲ្យវាខ្ពស់លើខ្ពស់ក្រោមបានអញ្ចឹងយើងអាចសេរីទៅតាមនឹងបានអញ្ចឹងវារៀងវាថ្លៃជាងមុន20រៀលខ្ញុំដោយសារតែខ្ញុំដូរជើងនេះពីមុនវាអត់មានតែជើងនេះទេគឺអាជើងអត់ថតកើតអញ្ចឹងខ្ញុំដាក់ជើងនេះទៅវាស្រួលភ្ញៀវគាត់យកទៅគាត់ស្រួលសេរីអញ្ចឹងណាហើយដោយសារវាឡើងដោយសារតែជើងនឹងឯងហើយសម្មែលនេះគឺ ពេលយើងបើកមកវាមានអីនេះសំភៅណែនាំវាអីហ្នឹងនេះ Victor Orion Pro Max ហើយនៅក្នុងនេះវាមានប្រដាប់ជូតកញ្ចក់មានអីគេទេនេះសោតាន់វាអត់មានអីធំដុំទេគឺនៅក្នុងហ្នឹងមានតែប៉ុណ្្នឹងឯងហើយនេះគឺប្រភេទ ហើយនេះគឺសម្មែលហើយខ្សែរ៉ាដាវាមើលមើលឃើញខ្សែរ៉ាដាវា ចប់សូមតិចវារៀងចិត្តពេកចឹងវាមើលវា បាទចេះខ្សែរ៉ាដាវាមើលនេះនេះមើលនេះវិញខ្សែរ៉ាដាគឺវាវានៅលើប្រអប់នេះមានដែរនេះខ្សែរ៉ាដាវាហ្នឹងខ្សែរ៉ាដាវាគឺចឹងមកឃើញទេស្អាតទូចរមត់ហ្មងហើយ ទុំគោលដៅ300ម៉ែត្រ400ម៉ែត្រអីមួយអែមហើយអីវ៉ាន់យើងក៏វាមិនលេងដល់ទៅដល់3 400ម៉ែត្រអីដែរទុំ200ម៉ែត្រអីចឹងអញ្ចឹងយើងវាច្បាស់ល្អហើយនេះមួយទៀតគឺប្រភេទអូសម័យនេះគឺលេងคลิกលេងคลิกហើយคลิกនេះគឺនៅខ្ញុំធ្លាប់ប្រាប់ហើយគឺវាមានកន្លែងចាក់សោវាកន្លែងនេះខាងក្នុងហ្នឹងគឺវាដូចតែគ្នាទេពេលយើងឧទាហរណ៍យើងតាំងខ្យល់អាតាំងលេខ សោននេះគឺ30ម៉ែត្រអញ្ចឹងពេលយើងមូលមកកណ្នេះអីយើងភ្លេចកន្លែងយើងយើងមូលទៅវិញទៅគឺអប់កន្លែងនេះគឺវាគោលដៅ30ម៉ែត្រហើយព្រោះតែខ្ញុំធ្លាប់ធ្វើវីដេអូហើយអញ្ចឹងខ្ញុំអត់បានធ្វើអីចិត្តចង់ទៀតទេហើយកន្លែងជើងសម័យនេះមួយទៀត អ្នកដែលគាត់ដៃថ្មីគឺដៃថ្មីដៃអីដៃចាស់ដែរតែតែយើងអត់ដឹងយើងប្រាប់គ្នាទៅគឺយើងមូលវាពេលយើងដាក់ណាមូលវាបើល្អល្អវាកន្លែងកនេះចំពាក់កណ្ដាលនេះណាកន្លែងកនេះចំកន្លែងពាក់កណ្ដាលនេះព្រោះថាវាមកដុំនេះគឺកន្លែងសេរីឲ្យច្បាស់នេះកន្លែងមកដុំនេះចិត្តមកដុំនេះមកដុំនេះគឺវាកន្លែងសេរីឲ្យច្បាស់ហើយមិនច្បាស់គឺកន្លែងនេះអញ្ចឹងដល់ពេលយើងមូលទៅវាតឹងខ្លាំងពេកវាតឹងខ្លាំងពេកវាអាចនឹងមានបញ្ហាអញ្ចឹង យើងអាចល្អល្អវាដាក់មកធំពាក់កណ្ដាលនេះមកឬក៏យើងដាក់គៀកក៏បានដែរក៏តែយើងមូលហ្នឹងយើងមូលកុំឲ្យវាតឹងដៃពេកយើងមូលហ្នឹងយើងមូលមកល្មមនិយាយរួមទៅខាងមុខ50ខាងក្រោយ50គឺ100%ហើយវាជាប់អញ្ចឹងកុំឲ្យយកមូលថាមកតឹងយកមកតឹងយកបណ្ដោយអញ្ចឹងណាកុំឲ្យទូមូលដល់ថ្នាក់ហ្នឹងពេកយើងមូលមកវាមកជាប់អញ្ចឹងហើយចូលខាងមុខខាងក្រោយយើងដាក់តាមមុខតា50ក្រោយ50 100%ហើយវាវាជាប់ ចឹងយើងមូលហ្នឹងកន្លែងហ្នឹងសំខាន់ណាស់បើថាយើងមូលទៅវាអឹបខ្លាំងពេកវាអាចនឹងមានបញ្ហាកន្លែងនេះ កន្លែងស្រែឲ្យវាច្បាស់មិនច្បាស់កន្លែងនេះ focus វាហ្នឹងវាអាចនឹងមានបញ្ហាដាច់កន្លែងហ្នឹងអញ្ចឹងយើងរៀបយើងត្រូវដឹងហើយយើងត្រូវមើលគេខ្ញុំមិនមែនថាខ្ញុំមកខ្ញុំចេះទេគឺសិតតែខ្ញុំមើលគេទាំងអស់ខ្ញុំមើលពួកដនវីដេអូដនវាបញ្ជាក់ប្រាប់វាអីប្រាប់អញ្ចឹងណាអញ្ចឹងយើងមើលទៅយើងយកមកអនុវត្តឃើញថាវាល្អមែនវាជាក់ស្ដែងទៅគឺឃើញវាល្អមែនអីអត់មានអីច្រើនទេហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងហើយតម្លៃវាគឺ240ហើយវាណា240វារៀងច្រើនលុយវាមិនចង់មួយលានទៅហើយតែតើថាយើងប្រើមួយវាដឹងមួយ វាល្អអញ្ចឹងណាហើយសម័យនេះគឺខ្ញុំយកមកអត់តន់គេទេខ្លះទៅពួកដនវាដាក់មក global global នោះមានន័យថាវាលក់ឌុដាច់ទូទាំងពិភពលោកអញ្ចឹងវាយើងយកខ្លះទៅយកអត់តន់គេខ្លះទៅត្រូវរងចាំមួយខែខ្លះខែអីនោះបំមកបានមកដល់អញ្ចឹងធម្មតារបស់វាល្អវាលក់ដាច់ហើយហើយយើងមើលវីដេអូដនទៅគឺច្រើនគឺវាប្រើហ្នឹងវាតម្លៃវាវាមិនដល់ដល់វាថ្លៃពេកដែរទេវាទំពីជាងហ្នឹងយើងអាចយកមកប្រើមានគុណភាពល្អដែរហើយដឹងអត់និយាយអីទៀតទេដឹងនិយាយអីទៀតទេនិយាយទៅនិយាយច្រើនខុសច្រើនទេចាំមានប៉ុណ្្នឹងឯងហើយបើត្រូវការអីតទៅបានចាំខ្ញុំដាក់លេខទូរស័ព្ទរបស់ខ្ញុំនៅលើអឺវីដេអូហ្នឹងលេខ Telegram add មកខ្ញុំមកសិនមកហើយចាំខ្ញុំ add ចូលក្រុមហើយចាំតាមដានខ្ញុំសិនទៅបើសិនជាទុកចិត្តចាំ OK ចាំទិញ។